ឥឡូវយើងសុំអានខមមិនប្រិមិត្តអញ្ចឹងពួកវគ្គមុនច្រើនណាប្រិមិត្តគាត់ចូលរួមចា៎ចាសសូមអានខមមិននេះដល់គ្រូពីខាងប្រិមិត្តគាត់ចូលមកនិយាយមុននឹងលោកគ្រូយើង PTT នឹង 711 ណោះគាត់ថាមកពីខាងបងមកជុំដល់តែគាត់ថាលោកគ្រូចុះមក Cycle K ចូលមកស្រុកខ្មែរច្រើនដែរបានអីគេបានអី Cycle K អូច្រើនណាស់លោកគ្រូហើយការរចនាស្រៀងស្រៀង7គាត់ថាខោពោអីអត់អីពីព្រោះវាមិនមែន7ចាណាវាមិនមែន7ធម្មតាអត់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 មានឥតរិទ្ធឥតពលរហូតដល់មកបំផ្លាញមីនីម៉ាតម្ចាស់ខ្មែរ 100% ទេចាចាអោពីបងសុគន្ធគឺសូមអីលោកគ្រូចាអេបោះស្រែបានច្បាស់បន្តិចព្រោះខ្ញុំយល់ឃើញថាបើសិនជាលោកគ្រូនឹងលួចចូលទៅបន្ទប់ទឹកស្រីលួចថតវាគឺជារឿងខុសហើយតែថាកាយក្រាសាំងនឹងមានសិទ្ធសិទ្ធអីរហូតទៅដល់ធ្វើទារុណកម្មនឹងថតបង្ហោះទៀតពិតជាខ្លាំងមែនអត់មានសិទ្ធអត់មានសិទ្ធចាយនិយាយហើយតាអត់ចាំបែបបោះស្រែមុនហ្នឹងឯងតាមុនព្រមិសុទៀតក៏ខុសចាប៉ុន្តែចង់ដឹងថាអ្វីដែលគាត់ខុសនេះតែចៃមិនជឿថាអាគាត់នឹងជាអ្នកវាយចាណាមានរូបវារូបមិញរូបថនមិញនេះនេះចាមានខ្មែរណាហ៊ានធ្វើអញ្ចឹងអត់ទេលឹកកកងសាពះសំតោះតកែហាងសាំង PTT នៅគួរស្រូវគាត់មិនមែនអ្នកវាយទេណាកូនចៅគាត់អ្នកវាយតែគាត់មកលឹកកកងសំតោះនេះចាប៉ណ្ណឹងបានអត់ទេប្រិមិត្តត្រូវមើលឲ្យច្បាស់កន្លែងហ្នឹងចាអេប្រាប់ហើយអត់ចូលចិត្ត PTT ទេតែអាចជិះពីទីទេតែចំណាយល្អបាក់គេសុកពងមកអីលោកមកសុកយីម៉េចពូមកចាយចាតេឡាតតងក់ខ្ទេចចាដោយសារពីទីទីអត់វាអុយប្រិមត្តក៏ដឹងដែរចាអេជេពីទីទីរាល់ថ្ងៃហ្នឹងតែអញ្ចឹងលោកគ្រូពេលដែលពីទីទីចូលមកមានអារម្មណ៍ថាយើងមើលក្រាសាំងសេដល់ចូលភ្នែកមិនពួកការរៀបចំវាដូចប្លែកវាប្លែកទេមើលទៅបងគេវាបាត់ពេជ្រ3ថ្ងៃចាអេប្រាប់តាំងពីនៅថៃប្រហែលឆ្នាំមុនថាអាហ្នឹងណាអាហ្នឹងតែចូលស្រុកខ្មែរសយហើយចាចាប្រាប់ទាំង 7-11 ផងប្រាប់បុនផងណាបកមក PTT មិញហ្នឹងណាដែលចាអេឃើញនេះណាសួរថាឃើញដែរមានម្ចាស់ព្រោះចាអេស្គាល់ថាអាគាត់ហ្នឹងមកពីអាមេរិកហើយយកមិនវាលឺសូពណ៌មានវាមិនដែរណាវាមិនដែរអាហ្នឹងវាភ្លើអញ្ចឹងគាត់តែចូលបន្ទប់ទឹកកមកតើអឺតមើលស្រីចាព្រះមិននៅតែចូលខាងអាអ្នកអឺតមើលទៀតអាគ្រូបង្រៀនហ្នឹងណាចាចាំបើចៃសុំសួរត្រឡប់ទៅវិញណាណាបើខឹងកុំលេងក៏លេងកុំខឹងណាពីណាគេទេអាចាំមិនបានទេចាមិនមិនក៏ធ្លាប់និយាយទេបើខឹងកុំលេងក៏លេងកុំខឹងណាបើខឹងកុំលេងបើលេងកុំខឹងចាំបើនាងនឹងជាប្រពន្ធលោកឯងវិញចាលោកឯងហ៊ានវាយអត់ទេដៃហ៎ដៃវិញចាណាហើយអាអ្នកវាយហ្នឹងចៃមិនជឿថាម្ចាស់ហាងសាំងហ្នឹងវាវាយពូវាអាម្ចាស់ហាងសាំងនេះវាធំទៅអាមេរិកហ៎វាដឹងសិតមកនេះសិតមកនេះដែលថាហ្នឹងគឺដេញគេចុះពីលើឡានដោយសារជក់ប្រៃលើឡានឆ្លួលដេញគេសិតដេញគេបានបើណាបើក្លិនខ្លួនគេស្អុយណែឯងដេញគេខុសច្បាប់ដេញគេជួងហ្នឹងគឺសិតទៅអាមេរិកណាហួយហួយគាត់លិតជង្គង់ទៅផ្ទះប៉ុណ្ណឹងហើយបងប្អូននៅតែប្រកាន់ទៀតអីអាអ្នកដែលវាយហ្នឹងត្រូវតែទទួលទោសស៊ីសងគ្នាទៅណាបើមិនចង់ឲ្យគេប្តឹងរឿងសិតមកនេះហ៎ទីសងគ្នាទៅចៃលឺចៃឲ្យគេទៅប៉ុន្តែរឿងគ្រូមរៀនម្នាក់ហ្នឹងគ្រូនៅសាលាណាជួយបង្ហាញផងអត់សមជាគ្រូទេគួរតែដេញគាត់ចេញពីគ្រូអត់អាចធ្វើគ្រូបានទេសោះហើយឲ្យតម្លៃទៀតអឺមិនដឹងយកមុខទៅទុកណាទេតោះចាអរគុណដែលសុំទៅខមមិនពីខាងប្រិមិត្តរបស់យើងបងឈ្មោះថាបងហូក៏ថាអាគាត់ហ្នឹងវាសមតែត្រូវព្រោះលួចថតមនុស្សស្អីនឹងនិយាយមិនត្រូវនេះបានគេដឹងណាសិតមនុស្សហ្នឹងទៅធ្វើចឹងមិនកើតទៅលួចមើលគេមិនកើលោកឯងអីក៏ស្រែកឃ្លានម្លឹងឲ្យខ្លួនឯងធ្វើគ្រូបង្រៀននេះគាត់គ្រូប្រៀនអង់គ្លេសឯងលោកគ្រូអឺហើយដូចជាតឹមទទួលបាននៅបានតសើផ្នែកបញ្ញាបត្រជាន់ខ្ពស់ហើយបរៀនមកលើបរៀនអីចឹងបានបាសាបានសាសាអីហ្នឹងគួរតែដកចេញវិញណាគួរតែដកចេញវិញកុំឲ្យខូចស្ថាប័នអ្នកដែលឲ្យចាមកពីខាងបងឈាមហេងឡុងក៏ថាគាត់តែឃើញការបោះសាយរបស់ជនសង្ស័យវាប្លែកបាត់ទៅហើយចា
នឹងដឹងទៅចាយប្រាប់ថាស្រុកខ្មែរយើងវាតាតាស្កស្កច្រើន 90% ទេច្រើនណាស់អ្នកមាននឹងខុសបើអញ្ចឹងវាមិនមែនឈួតជាមួយនឹងសំរងស៊ីទេចាតែចាយប្រាប់ថាអញមកពីអាមេរិកចូលបន្ទប់ទឹកនោមក៏វាថានោមចាយអីក៏អូបដែរចាអានេះរឿងប៉ិតហើយយើងចេញពីពលពលមកវាទៅតែរកកន្លែងដែលវាអាចជួយគេបានអត់អីចឹងណាណាបងប្អូនអើយមកលោកគ្រូខ្ញុំអខោននេះប្រេមក៏ផ្ញើអខោនរបស់គាត់មកហើយចូលមើលហ្នឹងក៏ដាក់ថាបកាបោះស្រែរបស់គាត់វាមានទាំងអស់ហ្នឹងគឺ5ចំណុចដែលមិនគួរធ្វើទៅលើគាត់អូលោកគ្រូគាត់បកស្រាយចាដែលគាត់ដាក់ថាបើខ្ញុំខុសដោយការចោទនេះថាកែគួរតែគាត់ខ្លួនខ្ញុំឲ្យបញ្ជូនឲ្យប៉ូលីសព្រោះប្រទេសមានច្បាប់ទីមួយចាទី2គាត់ដាក់ថាការប្រាអំបើហឹងសាហើយគាត់ដាក់បងខុសទាំងអស់ដូចយាយខ្ញុំយកមកអានវាបើខាតពេលយើងណាយកណាឥឡូវហ្នឹងគឺចាឯងក៏មិនបានក៏បាននិយាយទៅតែស៊ីសងគ្នាទៅចាណាខ្លួនឯងខុសណែឯងណែឯងខុសណែឯងវាយគេណែទៅទៅទៅតែអ្នកឯងតែលួចថតចឹងតែបើចាំមិនចង់ទទួលបោះលុយម្ដងទៅជាគ្នាហើយចាណាតែបើគេមិនទទួលលុយក៏ទទួលអ្នកវាយត្រូវតែទទួលទោសចាឯងក៏បាននិយាយហើយត្រូវអត់ទេចាយ៉ាងមិនបោះស្រាយទេណាគ្រាន់តែអាតខែនេះវាលុតជង្គង់តែផ្ះសុំទោសនៅក៏ផុសបើចាឯងសួរថាមានខ្មែរណាហ៊ានធ្វើអញ្ចឹងអត់ទេពេលខ្លួនឯងខុសហើយទាំងឋានៈណាក៏ដោយឋានៈរាជការក៏ដោយអត់ឋានៈអ្នកមានអង្គញាណាមានអង្គញាណាអ្នកមានណាហ៊ានលុតជង្គង់តែផ្ះអញ្ចឹងអត់ទេវាអត់មានទៅយល់កន្លែងហ្នឹងអាខុសវាដឹងតែខុសហើយទៅទទួលទោសអ្នកណាអ្នកវាយឲ្យបលិចាការទៅគាត់អាចចង់ប្រាប់ថាគេអ្នករស់ស៊ីគេមិនអាចធ្វើអញ្ចឹងគាត់ឲ្យលឺសូរពីដំបងចាយអត់ជឿបាត់ទៅហើយវាច្បាស់ជាមានអ្វីដែលថាចាអត់ដឹងថាអីទេណាទើបដឹងមិញហ្នឹងអាសបត់ជូនទំនឹងមិញនេះតែគ្រាន់តែប្រាប់អ្នកដេកចិត្តប្រាប់ថាវាមិនដែលបាទបងប្អូនមិនមែនតែតាស្កស្កគាត់ដល់ឮសូរភ្លាមបងមកត្រូវតែកាច់យល់វាថាវាមិនដែលវាមិនដែលវាមិនសមវាមិនសមចាអីក៏ចូលបន្ទប់ទឹកស្រីខុសជាញយញយចាខ្ញុំចូលអីគេភីតិធីនៅផ្លូវជាលេខ4ទៅចូលបន្ទប់ទឹកប្រុសដែរតែឥឡូវចាអីទៅថៃឥឡូវឆ្លាតចាចូលបន្ទប់ទឹកឯករាជ្យយ៉ាអត់មានណាចូលបន្ទប់ទឹកនឹងគេឲ្យសិតចាអីតែម្នាក់ឯងទឹកទឹកនោះចាស់ទៅហ្នឹងហើយខ្ញុំមិនមានតែខ្លាចតែថាហៃអាញ់ចាស់មែនអាបើជាប់មិនអាតំណងជួគ្នាទៅបន្ទប់ទឹកម្នាក់មានបលេះលាវខោត្រៀមទុកហើយតំណងជួគ្នាចូលចាយអត់ចាំមិនតំណងជួទេប្រូចម្នាក់ឯងចាធំឯករាជ្យមកទៀតមកចាប់ពីខាងបងសមាគមថាគ្រប់ស្ថានីយ៍ PTT សាំងគ្រប់លិតបើចង់ឲ្យភ្ញៀវចាក់ច្រើនតើតែសាំងគ្រប់លិតពួកអីតាំងអាហ្នឹងខ្លាំងខ្លះចាក់អត់គ្រប់លិតឲ្យគេលោកគ្រូអាហ្នឹងគាត់ទៅបន្ទោស PTT ណាដោយប្រាប់ណាចាឯងមានអកតេជាមួយ PTT មកតាំងដើមការរស់ស៊ីរបស់ខ្មែរយើងប៉ុន្តែអារឿងអស់អញ្ចឹងអាតេឡាអាតូតាល់អាសូគេមិនវាមានអាទាំងអស់ហ្នឹងចាអត់គ្រប់កកោបហ្នឹងគ្រប់តាគ្រប់តាកន្លែងហ្នឹងឲ្យតាអ្នកចាក់ហ្នឹងវាបកកែវាមានស្នៀតវាចេះអាเทคโนโลยีវាលួយអាទាំងអស់ហ្នឹងមិន PTT ឬកាលតិចឬស្អីវាទាំងអស់ហ្នឹងហើយ brand របស់ PTT តែបន្តគេអត់បានទេយើងស្អប់គេបើតែយើងត្រូវតែមានការយុត្តិធម៌ក្នុងខ្លួនមកចាអូនេះសុំ comment ពីខាងបងមួយចេញមកឲ្យខ្ញុំមានតបបាននិយាយណាលោកគ្រូបងឈ្មោះថាលីហៀងចាចេញមកអត់តឹងទឹះអត់ដឹងងងហ្មងគេថាចាពួកអាចៃមរាយមិនចៃមរាយច្រាស់ច្រាំបាយនៅហើយវាតែស្អីបងឯងអត់តាន់ហ្នឹងចាស៊ីស្អីតម៉ោង6ហ្នឹងអាហោនេះអូយលេងមកតឹងទឹះអត់ដឹងងងវិញចឹងហ្មងអាហោមកវាអាស័យភ្លឹបញាត់ផ្លាច់អាណាចាប់តាន់ហ្នឹងហ៎ហ្នឹងហើយតែមីកហោមកមីកហោមកចាំមីកហោមីកហោយកនេះអាសាមីកហោនេះសិនលោកគ្រូពួកឯងហ្នឹងមិនចាមិញហ្នឹងមានប្រិមមកចូលខមមិនហ្នឹងការឡាយរបស់យើងច្រើនក៏បែបថាឲ្យស្ដាប់សម្លេងគេផងការប៉ាត់គឺគាត់មិនមែនលុតជង្គង់សុំទោសទេ
ចាខ្ញុំយកបានស្ដាប់បានតែមិនឃើញមិញខ្ញុំស្ដាប់មិញលោកគ្រូគឺគាត់លោកជកងនោះគឺគាត់ប្រាប់ថាម្នាក់គាត់ឈ្មោះថាសរុនវិធរៈចាជាម្ចាស់ហាង PTT គាត់សូមបង្ហោះវីដេអូនេះតាក់ទងទៅនឹងបរិយម្នាក់នេះដែលជាជនបានថតនិយាយទៅគឺគាត់អោនមើលគេមកលោកគ្រូគាត់ចូលបន្ទប់ទឹកមួយទៀតរបស់មនុស្សស្រីដែលនៅចិត្តនឹងគេមានមនុស្សស្រីចូលដែរគឺគាត់អោនទៅមើលគេមកឲ្យថតដល់ពេលហើយនោះគឺគាត់បានបង្ហោះវីដេអូអញ្ចឹងដែលរបៀបអ្នកស្ដាប់ផ្សេងទៀតគឺគាត់និយាយថាការថតវីដេអូរបស់គាត់ដូចគំរាមឲ្យគេសារភាពអញ្ចឹងទាំងដែលមិនមែនជាការប៉ិតគាត់មិនមែនលោកជកងដើម្បីសុំទោសថាគាត់បានវាយឬមកគាត់ចាប់គាត់វាយទេលោកជកងនោះគឺគាត់លោកជកងគាត់គ្រាន់តែលោកជកងឲ្យសាពះប្រាប់ថាគាត់នឹងផុសវីដេអូមួយនេះគឺបរិយម្នាក់នេះបានមកអុកឡុកភីទេហ្នឹងហើយដើម្បីឲ្យវាដឹងថាមិនមែនគាត់អ្នកវាយមិនមែនវាយដោយមិនមែនគ្រាន់តែចូលបន្ទប់ទឹកខុសហើយវាយគេទេមិនមែនទេគឺអាគាត់នឹងទៅលួចមើលប្រដាប់ភេទរបស់ម៉ែវាមកម៉ែវាក៏មានប្រដាប់ភេទអញ្ចឹងដែរអាគ្រូបង្រៀនម្នាក់នេះណាហើយតែសុំទោសគាត់សុំទោសរឿងវាយគេគាត់មិនបានវាយគេផងណាអើចាំមិនសុំទោសទៅអីអាកូនចៅគាត់បាយគេទេកូនចៅគាត់ត្រូវទទួលទោសចាមកចាលោកគ្រូនេះប្រិមមកក៏ឆ្លើយជំនួសមរាយចំអីគេមរាយច្រាំបាយហើយអាងាប់ក៏ឆ្លើយជំនួសយើងប្រិមមិនកុំទៅកុំទៅគាត់នេះជាអបិគ្រូទេពួកឯងច្រឡំទេណាពួកយើងនឹងឯងយើងត្រូវទទួលការខុសត្រូវផងយើងនឹងឯងចូលចិត្តប្រើភាសាអញ្ចឹងអីគ្មានបានតែអាចចៃមរាអីចឹងទៅលោកគ្រូអេឈីបាវកដាចាចាតោះតោះប្រិមិត្តគឺយើងនឹងចូលចិត្តអញ្ចឹងអញ្ចឹងណាហើយគាត់ក៏ចូលមកលេងមួយយើងចាខ្ញុំលេងលេងអាភាសាអញ្ចឹងអញ្ចឹងហើយប្រិមិត្តយើងក៏កំខឹងគេគាត់អីអត់ទេលេងអីបងនឹងបញ្ចោមកតរហូតអញ្ចឹងគាត់ចេះមកគាត់នឹងណាគេជាមួយគេឈ្មោះលីហុងឯងតែលីហៀងលីហុងនោះខ្ញុំឆ្ងល់មិនទៅយករូបបងមហាសាច់អីដាក់នោះអីស្អីគេបងនេះហ៎អាចនិយាយមកអីអាចារ្យមហាសាច់យកយកដាក់មកចាយកយករូបបងនឹងដាក់ចាគាត់ fake account នឹងមាន account គាត់ណាអញ្ចឹងចាអញ្ចឹងចាអឺព្រោះមានហូបគាត់ហងបងអាត្រីមហាសាច់ហ្នឹងគាត់នេះស្រងអីហ្នឹងគាត់ហើយអញ្ចឹងគាត់មានស្រងអីសុកអឺក្នុងការជេរមនុស្សដែលគាត់អត់ពេញចិត្តពេលព្រឹកព្រឹកឡើងចឹងចឹងណាបើបើថាជេរវិញអញ្ចឹងម៉ែណាជីវិតវាអត់រុងរឿងទេប្រមាអើយផ្លាស់ប្ដូរទៅណាវាមានតែរឿងអឺវាមានតែស្អីដែលវាធ្វើឲ្យវាអត់ចម្រើនណាចាវាសាញ់នៅតែកន្លែងនេះតែបើជឿគ្នាមែនតើណាអានឹងអាយុខ្លីអ่ะពូបាជឿឆានខឹងគេឆានមកកោសិកាខួរក្បាលហ្នឹងហើយថាអញមែនអត់មានថាពូជេនេះអត់មានបានចាខ្ញុំអត់មានបានថៃទេយកតែហេតុតែយើងចាស់អញ្ចឹងហ៎ប្រយ័ត្នខ្លួនតិចហើយប្រាក់ខែសល់ប្រហែលខែហ្នឹង120 120កាត់អលីចាធ្វើស្អីបានគេកាត់អកលោករស់សម្រាប់អីចាអេអត់មូនហើយចាណាចាសម្រាប់មួយផ្លែតសិនលោកគ្រូចាអូមីគីអូននឹងតែគេតិចអាចលួចដែរបើចាប្រមាណចាសុំផ្លែសម្រាប់មួយផ្លែតជួបគ្នានៅវាក្រោយជាបន្តទៀតនៅក្នុងកម្មវិធីត្រូវការទិញផលិតផលសុខភាព ABC តែមកវ៉ាប់មកយើងមានពេលវេលាក្នុងការលើកជូនហើយប្រមាណស្ដាប់ចាដូចនិយាយចឹងណាផ្ញើប្រេងដូងឆានៅក្នុងបេះដូងប្រមាណរបស់យើងទាំងអស់គ្នាផងផ្ញើប្រេងដូងឆានៅគ្រប់ផ្ទះបាយទាំងអស់គ្នាផងមិនសិនចង់បានសុខភាពល្អប្រេងពីដូនពីតាពីបុព្វបុរសយើងមកមកដល់$6 5 10ដល់$30ដុល្លារទេប្រមាណតាក់តងមកទិញមកសេវាកម្មដឹកឲ្យដល់ផ្ទះហើយមួយទៀតសប៊ូដូនតា10ដុំតម្លៃតែ50,000ទេឥឡូវយកប្រេងឆា5ដុំសប៊ូ10ដុំអីចឹងទៅដឹកឲ្យប្រិមិត្តណាចាតាក់តងលេខទូរស័ព្ទរបស់មនិត09 92 23 24 092 92 23 24និងតាក់តងលេខ call center 070 200 300 070 200 300សំពេសម្រាប់បញ្ចូលលុយឆ្នាំរង្វាន់មហាសាចារពីមិត្តកូនចាប់ពីថ្ងៃទី1ខែវិច្ឆិការហូតដល់ថ្ងៃទី31ខែធ្នូឆ្នាំ2019បញ្ចូលទឹកប្រាក់ចាប់ពី $1ឬច្រើនជាងនេះលោកអ្នកនឹងទទួលបានលេខកូដសំណាងចំនួន1ដើម្បីមានឱកាសឈ្នះរង្វាន់ប្រចាំខែរួមមានទូរស័ព្ទដៃ iPhone 11 Pro 1រង្វាន់ទូរទស្សន៍ LG Smart TV 49 inch 1រង្វាន់ទូទឹកកក Samsung